រដ្ឋាភិបាលយូធៀមមីយ៉ាន់ម៉ាដំណើរការសេដ្ឋកិច្ចឡើងវិញរដ្ឋាភិបាលយូធៀមមីយ៉ាន់ម៉ាបានសម្ដែងការបន្តថយការរដ្ឋបတ်ក៏ដូចជាផ្ដោលលើការប្រើប្រាស់បណ្ដាញអ៊ីនធឺណិតឡើងវិញជាមួយគ្នានេះផងដែររដ្ឋាភិបាលក៏បានលុបចោលនឹងការចោទប្រកាន់ទៅលើមន្ត្រីទាំងឡាយដែលផ្ដល់ឱកាសដល់ពួកគាត់ទៅធ្វើការឡើងវិញសារព័ត៌មាន AsiaNikki Review នៅថ្ងៃទី1ខែឧសភាបានផ្សាយថារដ្ឋាភិបាលយូធៀមមីយ៉ាន់ម៉ាកំពុងតែព្យាយាមធ្វើឲ្យប្រសើរឡើងវិញ រលសកម្មភាពសេដ្ឋកិច្ចរបស់ប្រទេសមួយនេះក្រោយរយៈពេលជាង3ខែធ្វើរដ្ឋប្រហារបច្ចុប្បន្នរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានអនុញ្ញាតឲ្យវិលត្រឡប់ទៅធ្វើការវិញហើយក្នុងពេលជាមួយគ្នានេះនោះដែរជំននាយគាជីតមីយ៉ាន់ម៉ាបានប្រកាសថានឹងចាប់ផ្តើមបើកដំណើរការឡើងវិញនៅក្នុងថ្ងៃទី3ខែឧសភាហើយប៉រដ្ឋអាចទៅបើកកិច្ចដេញថ្មីហើយអាចដកប្រាក់បានគ្រប់ពេលវេលាទាំងអអស់ ជាមួយគ្នានោះផងដែររដ្ឋាភិបាលក៏បានស្នើដល់បណ្ដាខាងលោកទំនិញនិងទីតាំងពាណិជ្ជកម្មភូចនេឋានត្រូវតែមានឯកសារត្រឹមត្រូវអាចបើកដំណើរការឡើងវិញបាននៅពេលនេះមានការបាញ់ប្រហារគ្នាជាខ្លាំងនៅតំបន់ក្រុកក្រងដោយក្រុមតិហ៊ានជនជាតិភៀតិចការ៉ែននៅជាប់ព្រំដែនថៃបណ្ដាលឲ្យពលរដ្ឋមីយ៉ាន់ម៉ារពាន់អ្នកភៀសខ្លួនទៅកាន់ប្រទេសថៃមិនតែប៉ុណ្ណោះការវាយប្រហារនេះក៏បានប៉ះពាល់ដល់ពលរដ្ឋថៃនៅតាមព្រំដែនផងដែរ ក្រមនាវាទឹកយិនហោះរបស់ចិនធ្វើសម្ពយុទ្ធនៅសមរតចិនខាងត្បូងទៀតហើយក្រមនាវាទឹកយិនហោះរបស់ចិនសេងដុងបានធ្វើសម្ពយុទ្ធការពិភពថ្មីថ្មីនៅក្នុងសមរតចិនខាងត្បូងនេះបើតាមការបញ្ជាក់អំពីកងទ័ពរំដោះប្រជាជនចិនកាលពីថ្ងៃអាទិត្យទី2ខែឧសភាចិនតែងតែប្រឆាំងតវ៉ាអំពីនាវាកងទ័ពជើងទឹករបស់អាមេរិកបើកចិត្តចិត្តបណ្ដាកោះដែលខ្លួនកាន់កាប់នៅសមរតចិនខាងត្បូងកន្លែងដែលវៀតណាមမလေးស៊ីហ្វីលីពីនប្រ៊ុយណេនិងកោះតៃវ៉ាន់អះអាងថាគឺជាកម្មសិទ្ធិ ជាប់ជាមួយនឹងចិនផងដែរនៅឆ្នាំនេះផងដែរក្រមរបៀបទុកយន្តហោះរបស់អាមេរិកបានបើកទៅចិត្តបណ្ដាក៏គ្រប់ក្រងដោយចិនក្នុងដែនទឹកមានចំនួននេះអស់ពេលជាច្រើនលើកជាច្រើនសារ ជាហេតុនាំឲ្យរដ្ឋាភិបាលក្រុងប៉េកាំងធ្វើការថ្កោលទោសសមយុទ្ធនេះត្រូវបានព័ត៌មានថាគឺជាការវឹកហាត់ធម្មតាធម្មតានិងជាផ្នែកនៃផែនការប្រចាំឆ្នាំរបស់กองទัพជើងទឹកចិននីវីស៊ិនដុងត្រូវបានដាក់ឲ្យបម្រើកសេវាกองទัพជើងទឹកនៅឆ្នាំ2019និងជានីវីថ្មីក្នុងចំណោមនីវីដឹកយន្តហោះតែ២របស់ចិនកៅซ៊ូឆេអ្នកនាំពាក្យกองទัพជើងទឹករបស់ចិនបាននិយាយបន្តថា វាស្រប់ច្បាប់នឹងមានប្រយោជន៍យ៉ាងស្រុងនៅក្នុងការធ្វើឲ្យប្រសើរឡើងដល់លទ្ធភាពរបស់ប្រទេសដើម្បីរសារអធិបតេយ្យនិងសន្តិសុខជាតិកៅបានបន្តទៀតថាចិនសង្ឃឹមថាពិភពលោកនឹងមើលការធ្វើសហមុយុទ្ធនេះចេញអំពីគោលគំនិតសាមផលនិងមិនលំអៀង លោកប like so ាននិយាយបន្តមួយទៀតនោះគឺកងទ័ពជើងទឹកចិននិងបន្តធ្វើសមយុទ្ធនេះទៅតាមកាលវិភាគកងទ័ពជើងទឹកចិនបាននិយាយកាលពីថ្ងៃមុនថាសមយុទ្ធស្រដៀងស្រដៀងគ្នានឹងត្រូវរៀបចំធ្វើកាន់តាញឹកញាប់ឡើងញឹកញាប់ឡើងចំពេដើមានភាពតានតឹងជាមួយនឹងកោះໄតវ៉ាន់ដែលរដ្ឋាភិបាលទីក្រុងបេកាំងចាត់ទុកគឺជាទឹកដីរបស់ខ្លួនថៃស្លាប់ដោយជំងឺ Covid-19 ចំនួន21អ្នកទៀតនិងឆ្លងចិត្ត2000អ្នកបន្ថែមព្រះរាជានិច ថ្មីកាលពីថ្ងៃអាទិត្យទី2ខែឧសភាបានរាយការណ៍អំពីការរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ចំនួន1,940នាក់ចំពេលដែលប្រទេសមួយនេះរងការវាយប្រហារពីไวรัส كورونا រលកទី3ក្រសួងសុខាភិបាលក៏បានប្រកាសអំពីការស្លាប់អ្នកជំងឺ21នាក់ទៀតវាគឺជាការស្លាប់ក្នុងចំណោមដូចគ្នាដល់ថ្ងៃទី2និងជាចំនួនស្លាប់ដោយកូវីដ -19 ខ្ពស់បំផុត ចាប់តាំងពីជំងឺមួយនេះបង្ហាញវត្តមាននៅទីនេះតាំងពីឆ្នាំមុនមកចំនួនការបេតថ្ងៃអាទិត្យបានធ្វើឲ្យថៃមានអ្នកឆ្លងកូវីដ -19 សរុបទាំងអស់68,984អ្នកនិង245អ្នកត្រូវបានស្លាប់កាលពីថ្ងៃសៅរ៍กระทรวงសុខាភិបាលថៃក៏បានរាយការណ៍ថាអ្នកស្លាប់ដោយសារជំងឺកូវីដ -19 ចំនួន21អ្នកនិងឆ្លងថ្មីចំនួន1,891អ្នកនៅការឆ្លងដំណាក់ការដំងដំងថៃបានគ្រប់គ្រងជំងឺនេះបានល្អគួរសម្តាមរយៈ ការបិទគប់ទាំងការគ្រប់គ្រងព្រំដែនតੰរឹងតែការផ្ទុះវីរុសនៅរលកទី3ចាប់តាំងពីដើមខែមីនាមកត្រូវបានបញ្ទុះមួយផ្នែកទៅលើវីរុសបម្លែងខ្លួន B117 ដែលឆ្លងខ្លាំងកម្មវិធីចាក់វ៉ាក់សាំងនៅថៃមានការយឺតយ៉ាវដោយសារតែកង្វះវ៉ាក់សាំង Sinovac របស់ប្រទេសចិនចំនួន2.5លានដូភ្នាក់ងារចរាចរណ៍ចាក់ឲ្យបានតែបុគ្គលិកវិជ្ជាជីវៈនិងជនងាយប្រឈមមុខបំផុតតែប៉ុណ្ណោះ មួយខែមេសាប្រេស៊ីលមានអ្នកស្លាប់ដោយសារជំងឺកូវីដ19ចំនួន82000នាក់ ប្រេស៊ីលកាលពីថ្ងៃសកបានកត់ត្រាអ្នកស្លាប់ដោយជំងឺកូវីដ -19 គឺចំនួន2595អ្នកបន្ថែមទៀតដែលនាំឲ្យចំនួនមនុស្សស្លាប់ដោយជំងឺមួយនេះតែក្នុងខែមេសាឡើងដល់ទៅ82266អ្នកវាគឺជាខែដែលមានអ្នកស្លាប់ខ្ពស់បំផុតទី2ជាប់គ្នានៅពេលប្រទេសកំពុងតស៊ូនិងកំណើននៃការឆ្លងវិឌ្ឍកូវីដ -19 ចាប់តាំងពីដើមឆ្នាំនេះ យោងតាមទួលេខពីក្រសួងសុខាភិបាលការិយាគណៈរដ្ឋមន្ត្រីមានអ្នកស្លាប់ដោយជំងឺកូវីដ19ចំនួន 66573នាក់ក្រសួងក៏បានបង្ហាញអំពីកំណើននៃការស្លាប់ដោយជំងឺ Covid-19 ជាប់ជាប់គ្នាប៉ុន្មានសប្តាហ៍មកនេះជាមួយនឹងប្រជាជន212លាននាក់ប្រេស៊ីលបានឃើញការស្លាប់មនុស្សដោយជំងឺឆ្លងសកលនេះកើនហួស40ម៉ឺននាក់ការពីថ្ងៃប្រហយប្រទេសនេះកំពុងតែស្វាស្វែងរកវិធីសាស្ត្រ Covid-19 ឲ្យប្រសិទ្ធភាពកំពុងតែសិកអង្កេតថាតើរដ្ឋាភិបាលរបស់ប្រធានាធិបតី Zébol Zunero បានធ្វើអ្វីបាត់មួយ រីកធំឡើងឬក៏យ៉ាងណាបណ្ដាមន្ទីរពេទ្យប្រងនឹងដួលរលំទៅហើយនៅតំបន់ជាច្រើនទោះជាយ៉ាងណាការឆ្លប់នឹងឆ្លងចរន្តចរន្តបំផុតនៅក្នុងការផ្ទុះកូវីដនៅក្នុងរលកថ្មីនេះកំណងជាបានកាន់ឡងផុតទៅហើយពួកអ្នកជំនាញបានបន្ទោសទៅលើវីរុសបម្លែងខ្លួនថ្មីចេញអំពីតំបន់ព្រៃអាម៉ាហ្សូននៅប្រេស៊ីលចំពោះការកើនឡើងនៃចំនួនអ្នកឆ្លងនាពេលបច្ចុប្បន្នត្រូវបានគេដាក់ឈ្មោះថា P1 វាជំរងខ្លាំងជាងវីរុសដើមទៅទៀតស្ពានយល់ថ្មើរជើងវែងបំផុតលើពិភពលោក បើកឲ្យភ្ញៀវទិសចរដើលលេងកម្សាន្តលោក Jugoslavije បានក្លាយទៅជាមនុស្សដំបងគេបងអ้อដែលបានដើលឆ្លងកាត់ស្ពានយលថ្មើរជើងវែងបំផុតរបស់ពិភពលោកនៅ Pays de Spien នេះបើកសម្ពោធការពិថ្ងៃប្រវត្តិទី29ខែ মে សានៅចិត្តស្រុកកម្ដៅដុតជរបស់គាត់គឺទីប្រជុំជន Arroca ដែលស្ថិតនៅ phía ខាងជើងនៃប្រទេស Portugal បរោះវ័យ42ឆ្នាំរូបនេះបាននិយាយថា គាត់អន្តេសាខណៈពេលដែលគាត់ប្រមូលបានភ ীপ ក្លាហានរបស់គាត់ដើម្បីដើលឆ្លងកាត់ស្ពានប្រវែង516ម៉ែត្ររួមជាមួយនឹងដៃគូរបស់គាត់និងមេគូទេសទេសចរម្នាក់លក្ខខ្លួននៅច្រលាស់ទាំងថ្មដែលពោតជុំវិញទៅដោយដ ாம் ឈើឃ្យូស្រងាត់និងផ្កាពណ៌លឿងនៅខាងក្នុងអូសៀនអារកាជីអូផាដែលទទួលបានស្គាល់ដោយអង្គការយូនីសโก ស្ពីនអរោការខ្ជួរពីលើអាកាសកម្ពស់175ម៉ែត្រពីលើដងទន្លេភៃវ៉ាទេសភាពនៅទីនោះស្អាតខ្លាំងណាស់ប៉ុន្តែការឆ្លងកាត់នេះមិនមែនសម្រាប់តែអ្នកស្អួយបៃដូងនោះឡើយស្ពីននេះបានបើកសម្រាប់អ្នកនៅទីប្រជុំជនអរោការតែប៉ុណ្ណោះប៉ុន្តែចាប់តាំងពីថ្ងៃច័ន្ទតទៅមនុស្សទាំងអស់អាចទិញសំបុត្រដើម្បីដើរគំសាននៅលើស្ពីននោះបានហើយ ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសម្រាប់ក្រុមការងារវ៉ាវដែលផ្ដល់ជូនតែការលោកអ្នកនៅប្រតិកម្មព័ត៌មានអន្តរជាតិសម្រាប់ពេលនេះសូមស្លេះត្រឹមប៉ុណ្ណេះសិនសូមប្រិយមិត្តរងចាំតាមដានស្ដាប់នៅប្រតិកម្មព័ត៌មានអន្តរជាតិដែលមានជាបន្តបន្ទាប់ទៀតបងប្អូនចង់ទទួលបាននៅប្រតិកម្មព័ត៌មានអន្តរជាតិទាន់ហេតុការមិនចាំបាច់ពិបាកស្វែងស្វែងរកដោយខ្លួនឯងលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាសាប់ស្ក្រៃបនិងសញ្ញារូបគណ្ដឹងនៅក្បែរនោះសម្រាប់ប្រិយមិត្តដែលប្រាថ្នាប្រាស់ភាសាខ្មែរចិត្តជើងលោកអ្នកគ្រាន់តែចុចទៅលើប៊ូតថាជីវនិងសញ្ញារូបគណ្ដឹងនៅក្បែរ នោះដូចគ្នានោះលោកអ្នកនឹងទទួលបាននៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដោយមិនចាំបាច់ស្វែងរកដោយខ្លួនឯងនោះទេក្រៅពីដែលក្រុមកាងាវ៉ាល់ខ្ញុំអាប់ឡូតចូលទៅនិង load ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកដោយស្វ័យប្រវត្តក្រុមកាងាវ៉ាល់យើងខ្ញុំមាន channel YouTube <coughs> ទីច្រើនដែលផ្ដល់ជូននៅអត្ថប្រយោជន៍ទៅកាន់លោកអ្នកដល់សម្បូរបែបដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិទូទាំងសកលលោកនិយាយអំពីរឿងផ្លែផ្លៃជំនាញពិភពលោកផ្ដល់ជូននៅជំនឿអត្តព្រំដែននៅក្នុងស្រុកខ្មែរតាំងពីបុរាណរហូតដល់បច្ចុប្បន្នផ្ដល់ តើតាមការលោកអ្នកនៅនីតិសុខភាពសកលផ្ដាល់ជូនទៅការលោកអ្នកនៅដំណើរកំសានទូទាំងពិភពលោកតាមរយៈការណំរំអរមលោកអ្នកទៅជួបជាមួយនឹងតំបន់ទេសចរជាច្រើនផ្ដាល់ជូនទៅការលោកល្ងស្រីប្រយមបណ្ណអ្នកស្ដាប់នៅនីតិនីតិសាមកកផ្ដាល់ជូននៅព្រតិការបរិមានជាតិដល់តួនាទីកានៅក្នុងស្រុក នឹងប្រទេសកម្ពុជាយើងបច្ចុប្បន្នបដាជួយទៅការលោកអ្នកនៅគំនិតអបរំនៃការលើកទឹកចិត្តសម្រាប់អ្នកដែលបាត់បង់ទំនុកចិត្តលើខ្លួនឯង Channel YouTube ទាំងអស់នេះក្រុមការងារវ៉ាវខ្ញុំទាំងអស់គ្នាបានដាក់នៅខាងក្រោម Link Description សម្រាប់លោកអ្នកដែលចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាប្រួញតូចមួយនៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអស់ទៅលើនឹងឃើញនៃការរៀបចំការបដាជួយទៅតាមចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងដែលលោកអ្នកចង់ទទួលបាននៅ Channel នៅនោះនឹងលូតចូលទៅក្នុង channel ដ៏ automation តែម្ដងលោកអ្នកនឹងតាមដានទស្សនានិងរីករាយជាមួយនឹងរឿងរ៉ាវផ្លាច់ផ្លាច់ជាច្រើននិងរឿងមួយចំនួនទៀតនៅក្នុង channel ទាំងនោះជាក់ជាមិនខានសូមអរគុណចំពោះការគ្រប់ត្រួតតាមដានរបស់អស់លោកអ្នកតាំងពីដើមរហូតដល់ទីបញ្ចប់ក្រុមការងារខ្ញុំទាំងអស់គ្នានឹងវិលត្រឡប់មកជួបលោកអ្នកវិញនៅព្រឹត្តិការណ៍បរិមានអន្តរជាតិបន្តបន្តទៀតសូមអរគុណសូមជម្រាបលា